ភ្លៀងធ្លាក់ខ្លាំងបង្កជាទឹកចំនួនភ្លាមៗបានឆក់យកអាយុជីវិតមនុស្សចំនួន3នាក់នៅប្រទេសវៀតណាមក្រុមអ្នកជួយសង្គ្រោះបានព្យាយាមសង្គ្រោះអ្នកស្រុកទៅកាន់ទីទួលសុវត្ថិភាពខណៈដែលទឹកជំនន់និងការរអិលបាក់ដីដែលបង្កឡើងដោយទឹកភ្លៀងធ្លាក់ខ្លាំងបានវាយប្រហារខេត្តភៀកខាងជើងរបស់ប្រទេសវៀតណាមអាគារនិងផ្លូវនានានៅក្នុងទីក្រុងស៊ុនឡាត្រូវបានជន់លិចខណៈដែលអាជ្ញាធរមូលដ្ឋានបានបញ្ជាក់ថាមនុស្ស3នាក់បានស្លាប់និង5នាក់ទៀតកំពុងបាត់ខ្លួនគួរបញ្ជាក់ផងដែរថាខេត្តភៀកខាងជើងនៃប្រទេសវៀតណាមតែងតែទទួលរងនូវភ្លៀងធ្លាក់ខ្លាំងនឹងកាន់តែធ្ងន់ធ្ងរក្នុងរយៈពេលប្រមាណឆ្នាំចុងក្រោយនេះដែលបណ្ដាលឲ្យមានការរអិលបាក់ដីនិងទឹកជំនន់ភ្លាមៗខណៈដែលកាលពីឆ្នាំ2023មនុស្សចំនួន166នាក់បានស្លាប់ដោយសារគ្រោះមហន្តរាយអាកាសធាតុនេះពីខ្ញុំបាទលុនឯក TV5 Online News